សួរប្រិមត្តអស់គ្នាដែលបានចូលមកកាន់ Channel កូនខ្មែរ18ចេញថ្ងៃនេះខ្ញុំបាទកូនខ្មែរ18ចេញនឹងលើកចូលកលឹកខ្លះខ្លះបច្ច័យជូនទៅដល់ប្រិមត្តទាំងអស់គ្នាដោយដែលខ្ញុំបានសន្យាជាមួយនឹងប្រិមត្តទាំងអស់គ្នាថានឹងរੋតិចនិចពិសេសពិសេសដូចជាកលឹកល្អល្អយកមកចែកជូនប្រិមត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃអូខេជាពិសេសនោះសូមប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយចុច Like Pack លេខ Online Shop ផងហើយនឹងជួយចុច Subscribe Channel កូនខ្មែរ18ចេញផងនឹងដើម្បីជួយផ្ដល់កម្លាំងចិត្តឲ្យខ្ញុំធ្វើវីដេអូជូនប្រិមត្តទាំងអស់គ្នាហ្នឹងហើយអូខេខ្ញុំគិតថាសូមប្រិមត្តទាំងអស់គ្នាតែប៉ុណ្្នឹងទេហ្នឹងហើយសូមប្រិមត្តទាំងអស់គ្នាកុំភ្លេចជួយ Subscribe Channel កូនខ្មែរ18ចេញផងហ្នឹងអូខេប្រិមត្តទាំងអស់គ្នាប្រកាសចង់ដឹងថាកូនខ្មែរ18ចេញថ្ងៃនេះនឹងលើកយកកលឹះអ្វីហើយនឹងតិចណាច់អ្វីមកចែកជូនទៅដល់ប្រិមត្តទាំងអស់គ្នាអូខេថ្ងៃនេះខ្ញុំបាទកូនខ្មែរ18ចេញនឹងលើកយកកលឹះមួយគឺរបៀបនៃការដោនឡូតកម្មវិធីមួយដែលមានឈ្មោះថាកាមេរ៉ា iPhone X នឹងឯងព្រមទាំងអស់គ្នាប្រកាសជាចង់ដឹងហើយតើកាមេរ៉ា iPhone X គេដំឡើងវាដល់របៀបណាហើយក៏ដោនឡូតវាដល់របៀបណាហ្នឹងហើយនេះរួមការដោនឡូតផងវាក៏អត់ពិបាកតែគឺស្រួលមែនតើគណៈព្រមទាំងអស់គ្នាចូលទៅកាន់ Play Store មកហើយយើងក៏ធ្វើការអាប់ឡូតវាគណៈ search ឈ្មោះវាមកគេដាក់កាមេរ៉ា iPhone X មកគេយើងដោនវាតែម្ដងហ្នឹងហើយឥឡូវយើងចូលទៅកាន់មេរៀនយើងដូចតើអូខេយើងប្រាប់ព្រមទាំងអស់គ្នាជំហានទី1គឺយើងចូលទៅកាន់ Play Store មកនេះ Play Store ហើយយើង download game download អីហ្នឹងហើយពិបាកទេហ្នឹងអូខេគណនាទៅសេឈ្មោះមកសេឈ្មោះឈ្មោះថាអីកណ្ដាលស្ទើរចេញខាងក្រោម2គឺប្រភេទកាមេរ៉ាមួយនេះនេះរួមគឺកាមេរ៉ា iPhone X នេះគឺខ្ញុំសូមសរសើរវាតែម្ដងគឺវាអាចថតជាคลิปវីដេអូបានហើយនឹងថតជារូបភាពបានហ្នឹងហើយនិយាយរួមតែវាល្អមែនតើហ្មងនិយាយរួមតែហើយវាក៏អត់ល្អអត់ល្អណាស់គឺវាថតបានអូតូ Direct តែម្ដងគឺស្រួលមែនតើអត់ដោយកម្មវិធីផ្សេងៗទៀតហ្នឹងទេហើយយើងធ្វើការអាប់ឡូតវាទៅហ្នឹងហើយដល់ខ្ញុំសូម install វាខ្ញុំ install វាមកហើយចុច exit មកចាំទីខ្ញុំកំពុងតែធ្វើការអាប់ឡូតឲ្យយើងហ្នឹងហើយរបស់សិនជាប្រេមចង់បានថ្មីថ្មីនេះសិតកម្មវិធីផ្លែផ្លែប៉ុន្តែបានខ្ញុំឲ្យជិតប្រេមទាំងអស់គ្នាជ្រើសយកកាមេរ៉ា iPhoneឯនេះគឺជំហានទី1គឺវាអាចជិតថតជាវីដេអូបានហើយនឹងថតជារូបភាពបានហើយក៏ដូចជា iPhone X ផ្ទាល់តែម្ដងហ្នឹងហើយអូខេចាំទីអូខេឥឡូវបានធ្វើការអាប់ឡូតចប់ហើយហ្នឹងហើយឥឡូវយើងចូលទៅយើងคลิกលើវាមកយើងចុច open មកតាប់មកនេះមានច្រើនបែបឥឡូវយើងសូមថតហ្នឹងហើយតោះតែជ្រោបឯងអូខេនេះខ្ញុំមិនមកទាញកាមេរ៉ាគ្លិកលើមកបាទនេះស្ដាតាខ្ញុំពេកនេះជាងអាចបើកភ្លើងទៅបានតាមទៀតពេលមិនអូខេបន្តសំប្រែមកអូខេនេះនេះផូតូនេះចំណែកមួយនេះវិញគឺផ្លាស់តែម្ដងទេប្រិមិត្តអូខេលេងផ្សាក់បើកផ្លាស់មកលេងចាប់ដើរថតមួយពី3អូខេមិនថាតែខ្ញុំចាប់ថតតែនេះតែខ្ញុំអាចអត់អាចថតបានហ្នឹងប្រិមិត្តហ្នឹងអូខេសំទោសផងហ្នឹងឡើយថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងអូខេប្រិមិត្តហ្នឹងហើយខ្ញុំសូមប្រិមិត្តជួយចុងក្រោយហ្នឹងសូមប្រិមិត្តទាំងអស់គ្នាកុំភ្លេចជួយចុច Like ផកលេឡាញសោផងហើយនឹងជួយចុច Subscribe Channel កូនខ្មែរ18ចេញផងដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូជូនប្រិមិត្តទាំងអស់គ្នាជារៀងរាល់ថ្ងៃអូខេឥឡូវថ្ងៃស្អែកខ្ញុំមានកលឹកពិសេសមួយទៀតដូចជាតិចនេះពិសេសមួយទៀតមកប្រាប់ប្រិមិត្តទាំងអស់គ្នាហ្នឹងហើយអូខេឥឡូវយើងជួបគ្នានៅថ្ងៃស្អែកអូខេជម្រាបលាប្រិមិត្តទាំងអស់គ្នា